ជាមួយម៉ែមកម៉ែម៉ែអាម៉ែទៅណាហើយម៉ែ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 ខ្ញុំយកសំតាក្មួយឲ្យក្មួយយ៉ាងម៉េចនឹងត្រូវពេញស្ទៀះខ្ញុំយកសពឃើញម៉ែមីងហើយយកសពសោះមីងស្មាត់តែមានរឿងអីដបងគឺអញ្ចឹងឲ្យក្មួយតែខ្ញុំនឹកម៉ែណាស់មីងអើយូយូទៅកុំទៅស្លាមទេក្មួយកុំបបាក់ចិត្តអីណាក្មួយចាមីងអរគុណច្រើនហើយដែលខ្ញុំមកនៅផ្ទះមីងអើចាប់ទុកតែផ្ទះរបស់ពួកមីងនេះជាផ្ទះក្មួយដែរចុះមែនហើយក្មួយចាមីងយីអ្នកណាគេមករកស្អីណានឹងឯងទៅបោកទ្វារទៅជាមិនទៅទេនឹងឯងទៅទៅនឹងឯងទៅទៅហើយនឹងឯងទៅទៅហើយនឹងទៅក៏បានដែរអត់មាន
អីផងខ្ញុំទៅ
អ្នកម៉ែកូនតិចមានអ្នកឃើញទៅនៅជាមួយខ្មោចឡើង7ថ្ងៃនឹងនេះណាខ្ញុំកុំរំលឹកទៀតមើលពួកនេះនោះអាណិតក្មួយកូនម្ដាយមកនៅជាមួយម៉ែមកម៉ែខ្ញុំបានទៅនៅជាមួយម៉ែហើយចេញម្ដងនេះវិញទៀតនេះតាខ្លាអរគុណពួកអ្នកហើយដែលជួយមើលថែកូនខ្ញុំអត់អីទេយើងត្រូវចេះជួយគ្នាពេលមានអាសន្នចិត្តហើយមានទេពួកយើងម៉ែហើយទឹកចិត្តរបស់អ្នកខ្ញុំមិនភ្លេចទេអរគុណមីងច្រើនហើយចាំពេលតំណេចាំខ្ញុំមកលេងបាញ់មកលេងទេក្មួយអើយទៅឲ្យបានសុខទេភពចោលម៉ែហើយខ្ញុំនិយាយលេងទេមីងខ្ញុំលាមីងទៅហើយខ្ញុំក៏លាពួកអ្នកទៅដែរអូទៅម៉ែអូយនៅក្មួយដល់លាចាំយើងប្រាប់ឲ្យក្មួយមកលេងអាយបាច់ទេបាច់ទេផលិតផលដែលមានគុណភាពខ្ពស់និងរសជាតិឆ្ងាញ់ឆ្ងាញ់ហតដងហូឡាមាន2រសជាតិរសជាតិសាច់អាំងចង្កាក់និងឆ្អឹងជំនីអាំងរសជាតិហឹរបើសិនជាបងៗចង់ជាវដំរឿរាយសូមទាក់ទងតាមលេខទូរស័ព្ទខាងលើនេះ